ចន្ទតិមសូនរឿងរាហូចាប់ចន្ទតិទេវបុត្រសាវត្ថិយំតេនខោបនសមយេនចន្ទតិមាទេវបុត្រតោរាហុនីអសុរិនតេនកិហេតោហោតិព្រះមានព្រះភិយទ្រង់គង់ជិតក្រុងសាវត្ថីសម័យនោះឯងរាហុអសុរិនតេចាប់ចន្ទតិទេវបុត្រអថខោចន្ទតិមាទេវបុត្រតោភគវន្តំអនុសរមាណោតាយ៉ាងវេលាយ៉ាងអ៊ីមាំងគាថាំងអភិសិលំដាប់នោះចន្ទតិមទេវបុត្ររលឹកដល់ព្រះមានព្រះភិយបានពោលគាថានេះក្នុងវេលានោះថាណមោទេពុទ្ធៈវីរតហោវពមតោសេសាពតិសាពាធៈបដិបន្នោស្មិតាសមេសរណង្ភវីតិបពិតព្រះពុទ្ធអ្នកមានព្យាយាមកិរិយាថ្វាយបង្គំរបស់ខ្ញុំចូលមានដល់ព្រះអង្គព្រះអង្គរួចស្រឡះចាកធោទាំងពួងមានខណ្ឌនិងអយតនៈជាដើមខ្ញុំព្រះអង្គដល់នៅគ្រោះថ្នាក់ដ៏ចង្អៀតហើយសូមព្រះអង្គជាទីពឹងរបស់ខ្ញុំអថខោភគវាចន្ទិមੰទេវបុត្រតាំងអរភៈរិហុងអសរិនទាំងគាថាយៈអច្ឆៈភិសិទ្ធលំដាប់នោះឯងព្រះមានព្រះភិយទ្រង់ប្ររព្ធចន្ទិមទេវបុត្រក៏ត្រាស់នឹងរិហុអសរិនទៈដោយគាថាថាតតហាគៈតាំងអរហន្តាំងចន្ទិមាសរណង្គតោរាហុចន្ទទាំងបមុញ្ចសុពុទ្ធិលោកានុកម្មកាតិនឹងឯងពុទ្ធិលោកានុកម្មកាតិចន្ទិមៈទេវបុត្រដល់នៅតថាគតជាអរហន្តជាទីពឹងហើយមនីលរាហុអ្នកចូលលេងចន្ទៈទេវបុត្រចេញព្រះពុទ្ធទាំងឡាយតែងទ្រង់អនុគ្រោះសត្វលោកអថខោរាហុអសុរិនតោចន្ទិមੰទេវបុត្រតាំងមុញ្ចតវាតរៈមានអ្នករូបោយេនវេបច្ចតេអសុរិនតោទេនុបសង្កមិឧបសង្កមិត្វាសង្វិកោលោមៈហដ្ឋជាតោឯកមន្តំអដ្ឋាសិគ្រានោះឯងរាហុអសុរិនលែងចន្ទៈទេវបុត្រហើយក៏ប្រញាប់ប្រញាល់ចូលទៅរកវេបច្ចតេអសុរិនតៈលុះចូលទៅដល់ក៏មានសេចក្តីសង្វេគព្រឺរោមព្រឺស្បែកស្ថិតនៅក្នុងទីសំគួរឯកមន្តំថិតំខោរិហុងអសុរិនទាំងវេបច្ចតេអសុរិនតោគាថាយៈអច្ឆៈភិសិទ្ធវេបច្ចតេអសុរិនទៈបានពោលនឹងរាហុអសុរិនទៈដែលស្ថិតនៅក្នុងទីសំគួរដោយគាថាថាកੰនុសន្តរមានោវៈរាហុចន្ទទាំងបមុញ្ចសិសង្ខវិគ្គរូបោអាគមៈកੰនុភីតោវៈតិដ្ឋសីតិមនីលរាហុហេតុដោយម្ដេចបានជាអ្នកប្រញាប់លែងចន្ទតិទេវបុត្រហើយមានសភាពស្រពោនស្រពាប់ហេតុដោយម្ដេចបានជាអ្នកភ័យដល់ម្លេះ
រាហូអសរិន្ទៈបានពោលគាថាថាសត្វតធាមេផលេមុតហាជីវន្តោអ្នកសុខាំងលភេពុទ្ធគាថាភិគីតោមស្មេណោជេមុញ្ជយចន្តិមន្តិខ្ញុំជាបុគ្គលត្រូវចន្ទិមទេវបុត្រពោលគាថាចំពោះព្រះពុទ្ធហើយបើខ្ញុំមិនលែងចន្ទិមទេវបុត្រទេក្បាលខ្ញុំមុខជានឹងបែកជា7ភាគទោះបើខ្ញុំរស់នៅក៏មិនបានសេចក្តីសុខចន្ទិមសុតវណ្ណនីអ្នកវមេចន្ទិមទេចន្ទៈវិមានវាសីទេវបុត្រតោសัพពធីតេសัพเพសុខន្ធៈអយតនាទីសុលោកានុកម្មបកាតេតៃហំពេអេតសពេតាតិសាអេវៈសន្តរមាណោវិតេតរិតោវិយៈបមញ្ញសិតេអតីតតហេវត្តមានអ្នកវចនាងអ្នកវមាំងក្នុងសូត្រទី9បទថាចន្ទិមាបានដល់ទេវបុត្រដែលនៅក្នុងចន្ទវិមានគឺមានវិមាននៅក្នុងព្រះចន្ទបទថាសពតិសេចក្តីថាក្នុងខណ្ឌនិងអយតនៈទាំងឡាយជាដើមបទថាលោកានុកម្មបកាសេចក្តីថាជាអ្នកអនុគ្រោះសំបីទាំងលោកសំបីទាំងចន្ទទេវបុត្រដូចគ្នាបទថាសន្តរមាណោវៈសេចក្តីថាហាក់ដូចជាប្រញាប់ប្រញាល់បទថាបមញ្ញចសិសេចក្តីថាពាក្យថាវត្តមានអ្នកក្នុងអត្តតៈចន្ទិមៈសតវណ្ណនានិតិតាចន្ទិមៈសោតបរណីចប់នឹងអធិកថាបញ្យលព្រះបាលីសូរិយៈសោតរឿងរាហូចាប់សូរិយៈទេវបុត្រសាវត្ថិនិទាននាងទេនខោបណៈសមយេនៈសូរិយោទេវបុត្តោរាហុនីអសរិនទេនៈគហិតោហតេសម័យនោះឯងរាហុអសរិនចាប់សូរិយៈទេវបុត្តអថខោសូរិយោទេវបុត្តោភគវន្តាំងអនុសរមាណោតាយ៉ាងវេលាយ៉ាងអ៊ីម៉ាំងគាថាងអភិសិទ្ធលំដាប់នោះសូរិយៈទេវបុត្ររលឹកដល់ព្រះមេពភាបានពោលគាថានេះក្នុងវេលានោះថាអ្នកមោទេពុទ្ធហវីរតហុនិងអ្នកមោទេពុទ្ធហវីរតហុវបមុតតោសិសัพពតិសัพពាធសំពាទេហបដិបណ្ណោស្មេតសៈមេសរណังភវិតេបបិទ្ធព្រះពុទ្ធអ្នកមានព្យាយាមកិរិយានមស្ការរបស់ខ្ញុំចូលមានដល់ព្រះអង្គនោះព្រះអង្គរួចស្រឡះចាក់ធោទាំងពួងមានខណ្ឌនិងអយតនៈជាជាដើមខ្ញុំព្រះអង្គដល់នៅគ្រោះថ្នាក់ដល់ចង្អៀតហើយសូមព្រះអង្គជាទីពឹងរបស់ខ្ញុំអថខោភគវាសូរិយังទេវបុត្តังអរភៈរិហុងអសរិន្ទังគាថាហេអច្ឆភិសិទ្ធលំដាប់នោះឯងព្រះមានព្រះភិយប្ររពសូរិយៈទេវបុត្រក៏ត្រាស់នឹងរាហុអសរិន្ទៈដោយគាថាថាតថាគតាំងអរហន្តាំងសូរិយោសរណังគតោរាហុសូរិយាំងបមញ្ញាសុពុទ្ធហិលោកានុកម្មបកាយោអន្តការេតមសេបផង្ការោ
វេរោចណោមន្ដលីឧកតេជោមីរិហុគិលីចរៈមន្ដលកហេបច្ចាំងមមាំងរិហុបមញ្ចសូរិយន្តិសូរិយទេវបុត្រដល់នៅតថាគតជារហន្តជាទីពឹងហើយមនីលរិហុអ្នកចូលលេងសូរិយទេវបុត្រចេញព្រះពុទ្ធទាំងឡាយតែងទ្រង់អនុគ្រោះសត្វលោកអ្នកណាមានកម្ដៅមានពន្លឺភ្លឺផ្លេកផ្លេកដល់រុងរឿងក្នុងទីងងឹតមានសន្តានមូលមានដៃជះពងពោះមនីលរាហូអ្នកកំលេបនៅអ្នកនោះដែលកំពុងតែចោទៅអាយដល់អាកាសឡើយមនីលរាហូអ្នកចូលលេងសូរិយទេវបុត្រជាកូនតថាគតចេញអថខោរាហុអសរិន្ទោសូរិយង្គទេវបុត្រតាំងមុញចិត្តវាតរៈមានរូបោយេនៈវេបច្ចិតតេអសរិន្ទោតេនុបសង្កមិឧបសង្កមិត្វាសង្កវិកោលោមហដ្ឋជាតោអេកមន្តំអតហាសេលំដាប់នោះឯងរាហុអសរិន្ទបានលែងសូរិយទេវបុត្រហើយប្រញាប់ចូលទៅរកវេបច្ចិតតេអសរិន្ទៈលោចោទៅដល់ហើយមានសេចក្តីសង្វេគព្រឺរោមព្រឺស្បែកស្ថិតនៅក្នុងទីសំគួរអេកមន្តੰថិតੰខោរាហុងអសរិន្ទាំងវេបច្ចិតតេអសរិន្ទោគាថាយៈអច្ឆៈភិសេវេបច្ចិតតេអសរិន្ទៈបានពោលនឹងរាហុអសរិន្ទដែលស្ថិតនៅក្នុងទីសំគួរដោយគាថាថាកੰណោសន្តរៈមានោវៈរាហុសូរិយង្គបមញ្ចសេសង្ឃវិគ្គរូបោអាកមៈកੰនុភីតវៈតិដ្ឋសីតេមនីលរាហុហេតុដោយម្ដេចបានជាអ្នកប្រញាប់លែងសូរិយទេវបុត្រហើយមានសភាពស្រពោនស្រពាំហេតុដោយម្ដេចបានជាអ្នកភ័យដល់ម្លេះរាហុអសរិន្ទៈបានពោលគាថាថាសត្តធិមេផលេមុតិហេជីវន្តោអ្នកសុខាំងលភេពុទ្ធគាថាភិគីតាមស្មេណោជេមុញ្ចយៈសូរិយន្តេខ្ញុំជាបុគ្គលត្រូវសូរិយទេវបុត្របានពោលគាថាចំពោះព្រះពុទ្ធហើយបើខ្ញុំមិនលែងសូរិយទេវបុត្រទេក្បាលរបស់ខ្ញុំមុខជានឹងបែកជា7ភាគទោះបីខ្ញុំរស់នៅក៏មិនបានសុខដែរនឹងថាកថាបញ្យលសូរិយសតវណ្ណនីសោតិ10នេះបន្តពីចន្ទតិមិសោតទី9មករាហុសរិនលេបច្ចន្ទលេព្រះអាទិត្យបានណាបងស្ដាប់បន្តទៀតមើលមិនក៏លេបច្ចន្ទព្រះអាទិត្យបានធំប៉ុណ្ណាតសមេសូរិយោទេសូរិយវិមានវាស័យទេវបុត្រតោបតថាសូរិយោគឺទេវបុត្រដែលនៅក្នុងសូរិយវិមានក្នុងព្រះអាទិត្យអន្តការេតេចក្ខុវិញ្ញាណុបត្តេនិវរណេនៈអន្តៈអន្ធភាវៈករណេវិរោចតីតេវេរោចចណោមត្តមន្ដលីតេមន្ដលៈសន្ថាណោមីរិហុតិលីចរៈមន្ដលកហេតេអន្ដលខេចរាំងសូរិយាងរិហុមីតិលីតិវៈតតេបតថាអន្ធការេបានដល់ក្នុងការធ្វើសេចក្តីងងឹតព្រោះហាមការកើតនៃចក្ខុវិញ្ញាណបតថាវេរោចណោប្រែថាបំភ្លឺបតថាមន្ដលីបានដល់មានសន្តានមូលនឹងដោយបតថាមីរិហុគិលីចរៈមន្ដលខេដូច្នេះព្រះមានពភៈត្រាស់ថាមនីលរិហុ
អ្នកកំលេបសូរិយៈដែលគោចរទៅក្នុងអាកាសឡើយតੰបនេសៈតੰគិលៈតៃតិសួរថារាហូនោះលេបសូរិយៈនោះបានឬអាមៈកិលតិនឹងអាមៈកិលតិឆ្លើយថាលេបបានមែនរាហុសៈហេអត្តភាវោមហាព្រោះថារាហូមានអត្តភាពធំអុចតតនេនអដ្ឋយោជនៈសតាធិកានិចតតារិយោជនៈសហសានិពោលំពីកម្ពស់ខ្ពស់ដល់80000ពោដល់កម្ពស់ខ្ពស់ដល់4800យោជនឹងកម្ពស់រាហូអសរិននឹង4800យោជពីហន្តរមេសៈទ្វាតសៈយោជនៈសតានិចន្លោះដើមដៃប្រវែង1200យោជនឹងពហៈលតេនៈឆយោជនៈសតានិកំរាស់ខ្លួន600យោជសៃសាងនវៈយោជនៈសតាំងសៃសៈ900យោជណលីដាំងតេយោជនៈសតាំងថ្ងាស់300យោជភមុកន្តរាំងបណ្ណាសៈយោជនាំងចន្លោះចិញ្ចើម50យោជមុខាំងទ្វិយោជនៈសតាំងមាត់200យោជធាននាំងតេយោជនៈសតាំងចមោះចម្រៅ300យោជមុខាធាននាំងតេយោជនៈសតកម្ភិរង្គក្រអូមមាត់ជ្រៅ300យោជហដ្ឋតលៈបាតៈតលានិពុធុលៈតោទ្វិយោជនៈសតានិបាតដៃបាតជើងកំរាស់200យោជអង្គលិបពៀនិបណ្ណាសៈយោជនានិថ្នាំងរាមដៃប្រវែង50យោជសោចន្ទមៈសូរិយេវិរោចៈមានេតិស្វាអ៊ីសាបកតោតេសង្គកមនៈវិតឹងអោតរតវាមុខង្គវិវរតវាតិដ្ឋតិរាហូនោះឃើញព្រះច័ន្ទនិងព្រះអាទិត្យកំពុងតែរុងរឿងតែងមានសេចក្តីច្រណែនជាប្រក្រតីក៏ចោះកាន់វិធ័យគោចររបស់ព្រះច័ន្ទនិងព្រះអាទិត្យនោះឈោហាមាត់ចាំចន្ទៈវិមាននាងសូរិយៈវិមាននាងវីតិយោជនៈសតិកេមហាអ្នករកេបក្ខតតាំងវិយៈហោតិចន្ទិមៈវិមានឬសូរិយៈវិមានចូលទៅក្នុងក្រអូមមាត់របស់រាហូដ៏មានចម្រៅ300យោជន៍នោះបីដោជាត្រូវគេបោះទៅក្នុងមហានរកវិមានេអធិវត្ថាទេវតាមរណៈភយតច្ចិតាឯកំឯកបៈហារេនេវៈវិរៈវន្តិអស់ទេវតាផងទាំងឡាយដែលស្ថិតនៅក្នុងវិមានភិតភ័យតក់ស្លុតនឹងឯងភិតភ័យតក់ស្លុតស្លន់ញោខ្សែសង្ខាស្រែកពលាព្រមគ្នាសោបនៈវិមាននាងកតិចេហដ្ឋេនៈឆាតេតេកតិចេហនុកាសៈហេដ្ឋាបក្ខិបតេកតិចេជីវហាយៈបរិមច្ចតេកតិចេអវៈកណ្ដការកាំងភុញ្ចន្តោវិយៈកបោលន្តរេថបេតិរីអរិហូសោតជូនកាលក៏យកដៃបាំងវិមានជូនកាលក៏យកដាក់ក្រោមចង្ការជូនកាលក៏យកអណ្ដាតលៀនលិតនឹងឯងជូនកាលនឹងក៏យកអណ្ដាតលិតជូនកាលក៏ដាក់ក្នុងត្រយ៉ង់ផ្្វល់
ដូចមនុស្សបរិភោគបៀមពំនូតបាយវេគាំងបណៈវេរេតង់អ្នកសកាតេក៏ប៉ុន្តែរាហូនោះមិនអាចទប់សន្ទុះព្រះច័ន្ទឬព្រះអាទិត្យបានទេសច្ចេវេរេសាមៃតេកណ្ដកាំងកតវ៉ាតិដ្ឋយៈបដ្ឋកាំងតសៈភិនតិតវ៉ានិខមយៈអាកន្ធិតវ៉ាវេណាំងអោតមយៈប្រសិនបរិហូឈោបៀមដោយបំណងផាត់ដំណើរគោចរព្រះច័ន្ទឬព្រះអាទិត្យមកតែទម្លាយក្បាលរាហូនោះលេចចេញទៅពំនោះសោតនឹងទាញរាហូនោះឲ្យដួលផ្ងារនឹងតាសាវិមានេអ្នកសហេវៈកេចតេហេតុនោះរាហូគង់តែនឹងដោយទៅតាមវិមាននោះពុំខានឡើយបច្ចាំងមៈមន្តេចន្ទមៈសូរិយាកិរៈទ្វេបេទេវពតាមហាសមយៈសតៈកថាអ្នកតិវសេសតាបតិផលังបតតាបតថាជាកូនរបស់តថាគតបច្ចាំងមៈមៈគឺជាកូនរបស់តថាគតទាំងចន្ទៈទេវបុត្រទាំងសូរិយៈទេវបុត្របានសេចក្តីថាបានលើថាទាំងចន្ទៈទេវបុត្រទាំងសូរិយៈទេវបុត្រសំបីទាំងពីរនោះបានសម្រេចសោតាបត្តិផលក្នុងថ្ងៃដែលព្រះសម្ពុទ្ធទ្រង់ត្រាស់មហាសមយៈសូនតេនៈភគវាបច្ចាំងមៈមន្តេអហៈបតតោមៈមៈអេសោតេអត្តហោដោយហេតុនោះព្រះមានព្រះភិក្ខុទើបត្រាស់មនីលរិហុអ្នកចូលលេងសូរិយៈទេវបុត្រជាកូនតថាគាត់ចេញនឹងក្នុងអត្ថកថាសរដ្ឋបកាសិណីដែលបញ្យលបត្តិនៃព្រះបល័យក្នុងសូរិយៈសោតនឹងឯងក្នុងចន្ទៈសោតឯសពគ្រប់ណាសូមអនុមោទនី